ลือเอ้ยลือเอ้ยเอาไหนมีนเปะซากับวัดอ้อนะมุนโจนั่งไงបាទសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតស្វាគមន៍មកកាន់ការ live បន្តផ្ទាល់ពីខាងក្រដាស់ depot alpha របស់យើងទាំងអស់គ្នាហើយមួយនេះគឺជាសកម្មភាពនៃការទម្លាក់រថយន្ត LM 350លុចស៊ីស LM 350 series ឆ្នាំ2021បងប្អូនទាំងអស់គ្នា series ឆ្នាំ2021 brand new LM 357កៅអីសេរីឆ្នាំ2021តែម្ដងបាទមកទស្សនានៅសកម្មភាពនៃការទម្លាក់ទាំងអស់គ្នាដើម្បីជាផុសតាំងមួយជូនដល់បងប្អូនដើម្បីបង្ហាញថាការទម្លាក់របស់ខាង depo alpha របស់យើងគឺប្រុងប្រយ័ត្នខ្លាំងមែនទែនបាទយើងធ្វើការទម្លាក់ដោយការប្រុងប្រយ័ត្នជាទីបំផុតតែម្ដងលើមួយនេះគឺពណ៌ខ្មៅ7កៅអីសូមបញ្ជាក់ម្ដងទៀតថាគឺ7កៅអីតែម្ដងបងប្អូនទាំងអស់គ្នាបាទស្ពេចនេះពណ៌ខ្មៅបាទតិចតិចបាទសួស្តីបងប្អូនទាំងអស់គ្នាបាទមួយនេះគឺជាពណ៌ខ្មៅតែម្ដងបងប្អូនទាំងអស់គ្នាបង្ហាញអំពីប្រណិតភាពហើយនឹងអំណាចតែម្ដងបាទសូមបញ្ជាក់ម្ដងទៀតថារថយន្តនេះគឺ LM 350លុច CLM 350 7កៅអីបងប្អូនទាំងអស់គ្នា7កៅអីសេរីឆ្នាំ2021តែម្ដងបងប្អូនទាំងអស់គ្នាមិនមែនសេរីឆ្នាំ2020ទេបាទសូមបញ្ជាក់ម្ដងទៀតគឺសេរីឆ្នាំ2021បាទលុច CLM 350បាទLM 350 7កៅអីសេរីឆ្នាំ2021ឥឡូវខ្ញុំបាទសូមធ្វើការបង្ហាញនៅផ្នែកខាងក្រោយរបស់រថយន្តតែម្ដងអូខេឥឡូវយើងមកមើលផ្នែកខាងក្រោយរបស់រថយន្តទាំងអស់គ្នាសូមជាក់ម្ដងទៀតថានេះគឺជារថយន្ត7កៅអីតែម្ដង LM 7កៅអីឥឡូវយើងមកមើលនៅរថយន្តបន្តទៅទៀតបាទយើងមកមើលទៅលើរថយន្ត Lexus LM 350ឆ្នាំ2021អូខេឥឡូវយើងចូលទៅមើលនៅ LM 350ឆ្នាំ2000
21បងប្អូនទាំងអស់គ្នាសេរីឆ្នាំ2021ទាំងអស់គ្នាបាទឥឡូវខ្ញុំសូមធ្វើការបង្ហាញតែម្ដងឥឡូវបន្តែមុនពេលធ្វើការបង្ហាញនៅផ្នែកខាងក្នុងខ្ញុំសូមធ្វើការបង្ហាញបងប្អូននៅជុំវិញរបស់រថយន្តមួយតួសិនដើម្បីបញ្ជាក់ថារថយន្តរបស់ខាងដេប៉ូ Alpha របស់យើងគឺមកមូលតែម្ដងអត់មានការបុកប៉ះអីទេបាទការទម្លាក់គឺប្រកបទៅដោយសុវត្ថិភាពបាទហើយការទម្លាក់របស់យើងគឺពោពេញទៅដោយភាពប្រុងប្រយ័ត្នតែម្ដងបាទនេះគឺជាផ្នែកខាងក្រោយរបស់រថយន្ត LM 350 Series ឆ្នាំ2021បាទហើយយើងចូលទៅមើលតួខាងក្នុងរបស់រថយន្តទាំងអស់គ្នាតែម្ដងទេបាទអូខេហើយយើងមើលយើងក្រឡេកមកខាងនេះយើងឃើញមាននៅកៅអីចំនួន2ដែលនេះគឺជាកៅអី First Class ជាប្រភេទកៅអី First Class ហើយកៅអីខាងក្រោយចំនួន3ដែលអាចដាក់មនុស្សបានចំនួន3នាក់តែម្ដងខាងនេះគឺជាកៅអី First Class តែម្ដងបងប្អូនទាំងអស់គ្នាបញ្ជាក់ម្ដងទៀតបើសិនជាបងប្អូនចាប់អារម្មណ៍នៅរថយន្ត LM សេរីឆ្នាំ2021តែម្ដងបាទសេរីឆ្នាំ2021ពួកយើងធ្វើការទម្លាក់ទៅតែធ្វើការទម្លាក់អំបញ្ញមិញតែប៉ុណ្ណោះបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចធ្វើការមកមើលដោយផ្ទាល់ក៏បានដែរបងប្អូនទាំងអស់គ្នាមកមើលឥឡូវក៏បានដែរឡានហ្នឹងគឺកំពុងតែរៀបចំដើម្បីដឹកទៅកាន់ការ៉ាសហើយការ៉ាសរបស់យើងមានទីតាំងនៅលើដងវិថីក៏ដូចជានៅតាមបណ្ដោយផ្លូវលោកញ៉ាមករទីនៅចម្ងាយ400ម៉ែត្រពី stop macro តែម្ដងបាទចម្ងាយ400ម៉ែត្រពី stop macro ហើយបើសិនជាបងប្អូនធ្វើដំណើរមកពីខាងរង្វង់មូលកម្មកោត្រឹមតែ500ម៉ែត្រតែប៉ុណ្ណោះសូមបញ្ជាក់ម្ដងទៀតបាទរថយន្តនេះគឺ2021តែម្ដងសម្រាប់បងប្អូនដែលមានបំណងចង់ជឿប្រភេទរថយន្តនេះគឺត្រឹមត្រូវតែម្ដងព្រោះថារថយន្តមួយនេះគឺយើងលោតែម្ដងប្រើមុនគេតែម្ដងបាទអែមមែនតែនបាទអូខេឥឡូវខ្ញុំសូមណែនាំបងប្អូនឲ្យមើលរថយន្តនៅមជ្ឈមសិនដើម្បីបង្ហាញថារថយន្តនេះគឺអត់មានប៉ះអីទេបាទឥឡូវយើងទៅមើលផ្នែកខាងមុខទាំងអស់គ្នាបាទយើងចាំផ្ដើមមកពីផ្នែកខាងមុខទាំងអស់អូខេឥឡូវខ្ញុំសូមធ្វើការបង្ហាញផ្នែកខាងតកង់មុនដំបូងគេតែម្ដងអូខេសូមបញ្ជាក់ម្ដងទៀតថា LM 350គឺវាភ្ជាប់មកជាមួយនឹង logo ពណ៌ទឹកបិចដែលពណ៌ទឹកបិចរបស់ logo លុចស៊ីពណ៌ទឹកបិចនេះគឺតំណាងឲ្យ hybrid តែម្ដងបាទតំណាងឲ្យប្រភេទ hybrid អញ្ចឹងមានន័យថា LM 350នេះគឺតំណាងឲ្យ hybrid កតុយអេកនេះគឺជាប្រភេទ hybrid ម៉ាស៊ីន hybrid ឥឡូវយើងចូលមកផ្នែកចម្រៀងនេះយើងមាន remember seat ចំនួន3មានដៃទ្វារដែលរចនាដោយក្រូមហើយនឹងឈើប៉ិណិតតែម្ដងហើយនឹងប៊ូតុងចុចអូខេឥឡូវយើងមកមើលផ្នែកខាងក្នុងតែម្ដងទៅបាទខ្ញុំនឹងធ្វើការឡើងទៅប៉ះរថយន្ត LM 350 Series ឆ្នាំ2021តែម្ដងផ្ទាល់ផ្ទាល់ឲ្យបងប្អូនមើលតែម្ដងអូខេនេះគឺជាផ្នែកចម្រៀងយើងមានបញ្ជាទៅលើផ្នែកកៅអីហើយនឹងកម្ដៅជាកូនក៏ដូចជា power door ហើយនឹងអាចដូចនេះគឺជាប្រភេទជាគៀង headlight របស់វាគឺប្រភេទ auto adaptive headlight តែម្ដងឥឡូវខ្ញុំសូមធ្វើការបញ្ឆេបងប្អូនមើលអូខេមកដល់ហើយបាទ LM Series ឆ្នាំ2020បងប្អូនទាំងអស់គ្នាអូ21សូមតបងប្អូនទាំងអស់គ្នា Series ឆ្នាំ2021បាទ LM 350 LM 350 Series ឆ្នាំ2021ក្តៅតែម្ដងទើបតែទម្លាក់មកពីកង់តនើតែម្ដងបាទក្តៅដល់បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ទិញប្រភេទ LN អាចមកមើលបាននៅខាងដេប៉ូ Alpha បាទនៅខាងដេប៉ូ Alpha របស់យើងគឺបងប្អូនបានជីកមុនគេតែម្ដងសេរីឆ្នាំ2021ហើយយើងមិនមានតែមួយពណ៌ទេយើងមានពីរពណ៌តែម្ដងយើងមានពណ៌សមួយនិងពណ៌ខ្មៅមួយបងប្អូនទាំងអស់គ្នាមួយនេះគឺពណ៌ខ្មៅសម្រាប់បងប្អូនដែលមានបំណងចង់ជាវជាប្រភេទរថយន្តនេះបងប្អូនអាចមកទស្សនាបាននៅខាងដេប៉ូ Alpha របស់យើងឬបងប្អូនអាចធ្វើការទម្លាក់លេខក៏ដូចជាមកមើលដាក់ផ្ទាល់តែម្ដងក៏បានដែរបងប្អូនអរគ្នាមួយនេះគឺពណ៌ខ្មៅយើងមានចំនួន2ពណ៌ទាំងអស់មានពណ៌ខ្មៅនិងពណ៌សសូមបញ្ជាក់ម្ដងទៀតថារថយន្តនេះគឺរថយន្ត Lexus LM 350 Series ឆ្នាំ2021អូខេអញ្ចឹងវីដេអូមួយនេះក៏ដូចជាការ live មួយនេះដែរគឺខ្ញុំសូមបង្ហាញជាផុសតាងដែរបញ្ជាក់ថាការ៉ាសនៃពណ៌ Alpha របស់យើងធ្វើការទម្លាក់ប៉ះពីលអីទេបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចធ្វើការទម្លាក់លេខនិងទំនាក់ទំនងមកខាងដេប៉ូ Alpha របស់យើងបានដោយផ្ទាល់តែម្ដងតាមរយៈលេខទូរស័ព្ទរបស់ដេប៉ូ Alpha នៅខាងក្រោមហើយក៏ដូចជាមកទស្សនានៅទីតាំងដែលផ្ទាល់ក៏បានដែរបាទឥឡូវនេះមួយនេះគឺរថយន្ត LM ទាំងពីរបាទអញ
ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលដែរផ្ទាល់បានចឹងខ្ញុំបាទសូមធ្វើការបញ្ចប់ live តែប៉ុណ្ណេះដើម្បី live នេះជាផុសតាងមួយដើម្បីបង្ហាញថាខាងដែលពូ Alpha យើងតម្លាក់រថយន្តគឺអត់មានតម្លាក់យកតែរួយរួយពីដៃទេបាទតម្លាក់ស្អាតស្អាតតែម្ដងផ្លឹងផ្លឹងតែម្ដងបាទឥឡូវខ្ញុំបាទសូមធ្វើការគោរពជំរាបលាពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះបាទសូមអរគុណបាទ